ឆៃលោមុំមិនបោះបាយសាមែនបបោលើអ៊ូគុយវូនេះអូគុយអូជែកនោះទុំនោះមកស្ទងចាស់ដឹងនោះអូសត្វស៊ីអស់ហើយខ្មុំមានមួយបុកប៉ុណ្ណានេះអូនោះនេះអូហ៊ីហ៊ុយមកយុយនៅបលាទៀតអឺអង្គអូហូនេះអានេះមិននៅក្នុងលានេះហ៊ុយអីចាចាចាកាប់លានេះផ្សែងវាពេញប្រាទឹកមកស្អែរមកទឹកយ៉ាវរៈមុំលោកាត់អង្គលហូបដល់កលកែផ្លាត់វាស្ទើរកូនអញ្ចឹងបានទឹកពេញហើយចូលមកខ្លាំងទៀតអូបឡាអងបើកអស់មែនណាទៅយកអើយតោះតោះធ្វើបុកថ្មីឯងធ្វើបុកថ្មីអើអត់ទៅធ្វើបុកថ្មីបាទទឹកឯងណែណែបានមួយ
ជែកនោះមិនមិនហើទៅនៅនឹងវិញ